បាទសូមស្វាគមន៍បងប្អូនចូលមកកាន់ Channel ខ្មែរ Fight TV ខ្ញុំបាទសូមគោរពនិងជម្រាបសួរដល់ប្រិយមិត្តទាំងអស់ដែលនិយមនិងគាំទ្រវិស័យកីឡាជាពិសេសគឺវិស័យគុនខ្មែររបស់យើងជាទីគោរពរាប់អាននិងជាទីនឹករលឹកនៅក្នុងវីដេអូនេះខ្មែរ Fight TV បន្តនាំនៅព័ត៌មានកីឡាគុនខ្មែររបស់យើងបន្តទៀតហើយគឺពាក់ព័ន្ធទៅនឹងកីឡាករម្ចាស់កែងពិឃាតធឿនធីរ៉ាតាមសងសឹកជាមួយនឹងកីឡាករមកពីប្រទេសថៃគឺកីឡាករម៉ាណៃថងបាទព័ត៌មាននេះគឺជាព័ត៌មានមួយឆ្លើយតបទៅនឹងបងប្អូនទាំងអស់ដែលចង់ឃើញនៅការប្រកួតសងសឹកមួយរបស់កីឡាករកំឡោះកូនមួយកែងពិឃាតធឿនធីរ៉ាដែលកាលពីប្រកួតប៉ុន្មានខែមុននឹងធឿនធីរ៉ាទៅចាញ់ក្រោមដៃរបស់គួនអ៊ូអយុធ្យានៅសង្វៀនស៊ុបប៊ឺឆេមកាលពីខែ7ខែ8មុននឹងគឺថាធឿនធីរ៉ានេះបានចាញ់ក្រោមដៃរបស់កីឡាករម៉ាណៅថងដោយកាលនោះម៉ាណៅថងទាត់កីឡាករធឿនធីរ៉ាឲ្យខូចដៃទាត់ឲ្យខូចដៃត្រឹមបើចាំបានទាត់ឲ្យខូចដៃត្រឹមទឹកទី2សូមបញ្ជាក់ថាម៉ាណៅថងនេះគឺជាកីឡាករថៃមួយរូបអាចនិយាយបានថាជាកីឡាករដែលមានការឈ្នះនិងការចាញ់ប្រដំប្រសងគ្នាហើយម៉ាណៅថងនេះគឺគេធ្លាប់ជួបស្ទើរតែគ្រប់ហើយសម្រាប់កីឡាធំកម្រិត A ជួរមុខរបស់កម្ពុជាយើងគឺសម្រាប់កីឡាកររូបនេះគឺជួបអស់មានកីឡាកររឿងសភ័ណ្ឌក៏ធ្លាប់ជួបកីឡាករវងណយក៏ធ្លាប់ជួបកីឡាករឡុងសុភីក៏ធ្លាប់ជួបមានកីឡាករឡុងសវណ្ណឌឿនក៏ធ្លាប់ជួបពុតឆៃរទ្ធីណាពុតឆៃរទ្ធីហើយមានកីឡាករផ្សេងផ្សេងទៀតហើយនៅក្នុងនោះផងដែរគឺមានឈ្នះនិងមានចាញ់ហើយការប្រកួតរបស់ម៉ាណៃថងនៅកម្ពុជាចុងក្រោយហ្នឹងគឺគេធ្វើបានល្អដោយផ្ដួលកីឡាករធឿនធីរ៉ានេះឯងដោយការនោះទាត់ធឿនធីរ៉ាឲ្យខូចដៃហើយធឿនធីរ៉ាមួយរយៈកាលចុងក្រោយនេះតាមរយៈការបង្វឹកដិតដល់ពីសំណាក់លោកគ្រូអេពូថងក៏ដូចជាសិស្សរួមក្លឹបនៅក្នុងក្លឹបសមាគណៈសាលាគុនអេពូថងគុនខ្មែរនឹងឃើញថាមានការហាត់បានដិតដល់ជាងមុនដែលហេតុថាពីមុនហ្នឹងធឿនធីរ៉ាគាត់ត្រូវការពេលវេលាមើលថែនៅប្រពន្ធកូនខ្ចីដូច្នេះហើយការហ្វឹកហាត់ហាក់មិនបានពេញលិញល្អប្រសើរទេសម្រាប់ធឿនធីរ៉ានេះមួយរយៈមុនប៉ុន្តែតាមរយៈការប្រកួតប្រមាណជា3ប្រកួតចុងក្រោយនេះឃើញថាធឿនធីរ៉ាធ្វើបានល្អមែនទែនដោយមិនទាន់ស្គាល់ពាក្យថាចាញ់ទេក្នុងនោះការប្រកួតចុងក្រោយគឺបានយកឈ្នះកីឡាករបលាំងនំបលាំងនំនេះគឺជាកីឡាករជើងខ្លាំងថៃមួយរូបដែលធ្លាប់ប្រកួតនៅក្នុងទឹកដីប្រជាធិបតេយ្យកម្ពុជាហើយក៏ធ្លាប់ចូលរួមលេងខ្សែក្បាត់ជាមួយនឹងកណ្ដាប់ដៃភ្លើងជើងរន្ទះរឿងសភ័ណ្ឌដែរក៏ឡងមកហើយការប្រកួតចុងក្រោយរបស់កីឡាករបលាំងនំនេះគឺបានធ្វើឲ្យរឿងសភ័ណ្ឌបន្សល់នៅស្នាមរបួសរហូតដល់បច្ចុប្បន្នគឺធ្វើឲ្យរឿងសភ័ណ្ឌបាក់ដោងជាមោះដែលកាលនោះបលាំងនំនេះគឺថាបលាំងនំគឺវាយឲ្យរឿងសុផនរាប់ជាលទ្ធផលតាមរយៈការប្រឹងប្រែងរបស់រឿងសុផនឃើញថាអាចត្រឹមតែស្មើជាមួយបលាំងនំតែប៉ុណ្ណោះហើយធឿនធីរ៉ាបានយកឈ្នះបលាំងនំដោយពិន្ទុជាឯកច្ឆន្ទដូច្នេះហើយធឿនធីរ៉ាបានទាញមកវិញថាសមត្ថភាពនឹងការហាត់របស់ធឿនធីរ៉ាអាចមកវិញប្រហែលជា50ទៅ60%ហើយបងប្អូនទាំងអស់គ្នាយើងឃើញថាសិស្សគុណរបស់សាលាគុណរបស់លោកគ្រូអេពុថងមករយៈនេះឃើញមានការរីកចម្រើនមែនទែនជាពិសេសអ្នកដែលធ្លាប់មានបញ្ហាធ្លាក់ដៃនឹងឃើញថាឡើងវិញហើយមានយេនីណាទើបតែទទួលបានខ្សែក្រវ៉ាត់ទៅថ្មីថ្មីទឹកប្រាក់ចំនួន16លានរៀលកាលពីសប្តាហ៍មុនកន្លងទៅទេហើយមានអេណារ៉តដែលជាកីឡាករវ័យក្មេងដែលធ្វើឲ្យថាគុណនិយមអ្នកលេងគុណនិយមស្រុកក្នុងស្រុកនិងក្រៅស្រុកមានការកោតញញើតតាមរយៈក្បាច់វាយដ៏កាចសាហាវរបស់ខ្លួនមានមើលមេឃាមានបាងកយ៉ាមានធីមនិតមានអេអមរិនភូថងឃើញថាមករយៈនេះឃើញសាលាកូនមួយនេះ
មានការកក្រើកឡើងវិញមិនទាន់ដល់សម័យកាលដែលលោកគ្រូអេវុថងបង្វឹកនៅអប្សរាគុនខ្មែរកាលពីប្រមាណជា10ឆ្នាំមុននេះប៉ុន្តែឥឡូវនេះយើងឃើញថាមានការរីកចម្រើននិងកក្រើកឡើងវិញឲ្យសម្រាប់សាលាគុនមួយនេះដូច្នេះធឿនធេរាដោយសារតែការចាញ់ការនោះមានន័យថាការចាញ់ដោយផ្លាត់ដៃនេះទាំងកីឡាករទាំងលោកគ្រូវឹកហាក់មិនអស់ចិត្តឡើយដោយវាមិនទាន់បានបញ្ចេញនៅសមត្ថភាពឲ្យអស់ពីក្នុងខ្លួននៅឡើយដូច្នេះហើយនៅថ្ងៃទី5ខែធ្នូឆ្នាំសុំទោសនៅថ្ងៃទី5ខែមករាឆ្នាំ2020ធឿនធារ៉ាតាមសងសឹកកីឡាករម៉ាណៃថងមកដល់បាត់ដំបងបាត់ដំបងគឺមានសង្វៀនគុនខ្មែរមួយប្រចាំខេត្តដែលស្ថិតនៅក្នុងទីតាំងបូរីរស្មីបាត់ដំបងដែលជាការបង្កើតឡើងដោយលោកអង្ញាហេងដុល្លារដែលតែងតែអភិវឌ្ឍវិស័យគុនខ្មែរនៅក្នុងខេត្តបាត់ដំបងហើយធឿនតារាឱកាសសង្វៀនគុនខ្មែរឯកភ្នំតាមរយៈការឧបត្ថម្ភពី Red An ភេសជ្ជៈ Red An ហ្នឹងគឺធឿនតារាជួបផ្សងសឹកកីឡាករម៉ាណៃថងនៅថ្ងៃទី5ខែមករាឆ្នាំ2019នៅក្នុងជំនួបការប្រកួតសង្សឹកនេះដែរមិនមែនមានតែធឿនធេរ៉ាទេដែលនឹងមានវត្តមាននៅថ្ងៃទី5ហ្នឹងគឺក៏មានស៊ុបស្តារយើងមួយរូបទៀតគឺអ្នកលេងកណ្ដាប់ដៃដំរីភ្លុកគឺផលសុភ័ណ្ឌមកពីក្លឹបតាលីដំរីមានរិទ្ធជាកូនសិស្សរបស់លោកគ្រូតាញើម៉ាក់ក៏នឹងជួបប្រកួតមិត្តភាពអន្តរជាតិជាមួយនឹងកីឡាករចំណូលថ្មីមកពីប្រទេសថៃដែរគឺកីឡាករបាទកីឡាករជាស្រ័យបាទកីឡាករអីទេបាទគឺកីឡាករលូរ៉ារ៉ផសិខនបាទលូរ៉ាវ៉សសិខននេះគឺថាជាកីឡាករចំណូលថ្មីទេហើយសង្ឃឹមថាផលសុភ័ណ្ឌយើងនឹងទទួលកីឡាករថៃចំណូលថ្មីរូបនេះដោយកក់ក្ដៅបំផុតទៅចុះសរុបមកវិញគឺថានៅឯភ្នំគឺមានការប្រកួតលក្ខណៈសងសឹកមួយគូលក្ខណៈមិត្តភាពមួយគូគឺផលសុភ័ណ្ឌជាមួយនឹងលោករ៉ារ៉ផសិខនហើយកីឡាករធឿនធារ៉ាត្រូវជួបសងសឹកជាមួយនឹងម៉ាណៃថងហើយសម្រាប់បងប្អូនដែលចង់ចូលទៅទស្សនាផ្ទាល់អាចទៅទស្សនាបាននៅក្នុងទីតាំងបូរីរស្មីក្រុងបាត់ដំបងចិត្តនៅជ័យក្រុងផ្លូវទៅប្រាសាទឯកភ្នំហើយសម្រាប់បងប្អូនដែលនៅឆ្ងាយអាចទស្សនាតាមរយៈការ live ផ្ទាល់នៅ page ETV ក៏ដូចជាទូទូ ETV ផងដែរសម្រាប់បងប្អូនដែលចូលទៅទស្សនាផ្ទាល់សូមជម្រាបប្រាប់បងប្អូនណាស់ហើយទៅកេងលោតតាដឹងទៅគេលក់សំបុត្រថ្លៃឬក៏លក់សំបុត្រប្រមាណឬក៏អត់លក់ទេបាទសម្រាប់សំបុត្រនៅសង្វៀនគុនខ្មែរឯកភ្នំគឺគេបែងចែកបាទគេបែងចែកចំនួន4ប្រភេទនៅក្នុងនោះសំបុត្រធម្មតាចំនួន15,000រៀលសម្បត្តិខ្មែរ VIP គឺ 15,000 រៀល VIP បាទហើយសម្រាប់ផែនទី3នេះគឺសម្បត្តិទស្សនាបាទបាទសម្បត្តិបាទមានសម្បត្តិសម្រាប់ភ្ញៀវហើយនិងសម្បត្តិសម្រាប់ខ្មែរបាទសម្បត្តិភ្ញៀវគឺ VIP 20,000 សម្បត្តិភ្ញៀវធម្មតាគឺ 15,000 ដូច្នេះមាន4ផែនសម្រាប់ភ្ញៀវជាតិនិងអន្តរជាតិដែលគាត់មានបំណងចង់ទៅទស្សនាផ្ទាល់ដែលការប្រកួតនឹងចាប់ផ្ដើមនៅវេលាម៉ោង 7:00 នាទីល្ងាចតទៅបាទសម្រាប់វីដេអូនេះផងដែរខ្ញុំបាទមានតែប៉ុណ្្នឹងហើយសូមអធិស្ឋានខន្តីអភ័យទោសពីសំណាក់បងប្អូនទាំងអស់ដែលស្ដាប់ទៅហាក់មិនច្បាស់លាស់ត្រង់ចំណុចណាសូមអធិស្ឋានឲ្យបើសិនជាចង់ស្ថាបនានិងកែតម្រូវខ្ញុំបាទសូមជួយខមមិនមតិជាយោបល់មកហើយបើសិនជាបងប្អូនទាំងឡាយដែលមានបំណងចង់ដឹងនៅព័ត៌មានកីឡាផ្សេងៗមិនថាតែគុនខ្មែរឬក៏បាល់ទាត់ទេគឺថាសូមជួយចុច Subscribe ហើយដាក់សញ្ញាកណ្ដឹងម្នាក់មួយមកដើម្បីនឹងទទួលបាននៅរាល់ព័ត៌មានដែលខ្មែរ Fight TV Upload ចូលជាប្រចាំសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណសូមគោរពលា